បើពិភពលោកអាចទ្រាំដល់ពេលណាទៀតទៅក្រុមអ្នកវិទ្យាសាស្ត្រទាញសញ្ញាប្រមាណធ្ងន់ធ្ងរពីការរលាយទឹកកកនៅដំបន់ Greenland ដែលអាចធ្វើឲ្យទឹកសម្ុតនៅជុំវិញពិភពលោកត្រូវកើនឡើងខ្ពស់ក្នុងពេលដ៏ខ្លីខាងមុខនេះហើយសវាកងប្រិមត្តវិលមកកាន់នេតិព័រមានចិត្តនិងអន្តរជាតិថ្មីៗពី Channel YouTube ក៏ដូចជា Facebook Page Admin Stangda បងប្រិយមិត្តពេញចិត្តសូមគុំផ្លិច Subscribe ក៏ដោយជា Follow Page Admin Standard ផងការសិក្សាមួយបានបើកបង្ហាញថាផ្ទាងតាកកជាច្រើននៅតំបន់ Greenland បានបាក់បាទ Bike ជាបន្តបន្តនិងកំពុងហូរចូលទៅក្នុងសមុទ្រយ៉ាងឆាប់រហ័សហើយកត្តាអាចនឹងធ្វើឲ្យកម្រិតទឹកសមុទ្រនៅលើពិភពលោកត្រូវកើនឡើងយ៉ាងគួរក្នុងពេលដ៏ខ្លីខាងមុខនេះផងដែរការសិក្សាត្រូវបានចេញផ្សាយក្នុង ទីនេនុបវត្តិបាទនឹងត្រូវបានចុះផ្សាយបន្តដោយបណ្ដាញសារព័ត៌មាន CNN នៅព្រឹកថ្ងៃអង្គារទី30ខែសីហានេះបានឲ្យដឹងទៀតថាក្រមអ្នកជំនាញនៅមិនទាន់អាចរកឃើញវិធីបញ្ឈប់ការបាក់បែកដុំតកកនេះបាននៅឡើយទេបាទទោះជាពិភពលោកកំពុងព្យាយាមកាត់បន្ថយការបំភាយបាទកម្ដៅ ដែលប៉พบផែនដីនេះក៏ដែរបើតាមក្រុមអ្នកស្រាវជ្រាវជ្រាវវិទ្យាសាស្ត្រភូគាត់បាសាសរបស់ប្រទេសដាណឺម៉ាកនិងប្រទេស Greenland បានឲ្យដឹងថាដុំតកោដ៏អាចរលាយចਿੰញពីតំបន់តកោ Greenland នៅពេលនេះមានទម្ងន់ប្រហែល110បាលៀនលៀនបោនមកឲ្យបាទប្រិយមិត្តណា110លៀនលៀនបោន បានលៀនហើយលៀនទៀតប្រិយមណាសូមស្ដាប់ឲ្យຕន់នឹងមានទំហំត្រឹមតែ3ກ ბ 3%ປົນ ོས་ ໃນទំហំຕຽງຕະកောက်សរុបនៅតំបន់ຕະកောက် Greenland ការរលាយនៃដុំຕະកောက်ដ៏ច្រើនមហិមានេះອາດនឹងធ្វើឲ្យកម្រិតទឹកសមុទ្រកើនឡើង10 in 25ກ ბ 4ຊັງຕີແມັດហើយកំណើ 𝐧 នេះស្មើគឺស្មើនឹងកម្រិត ចំណានទឹកសមុទ្រក្នុងរយៈពេល1សតវត្សចុងក្រោយនេះផងដែរគូរំលឹកជួនថាកាលពីដើមឆ្នាំនេះមានការសិក្សាមួយនៅសហរដ្ឋអាមេរិកបានបង្ហាញថាក្នុងរយៈពេល30ឆ្នាំកំមុកទៀតកម្រិតទឹកសមុទ្រពិភពលោកអាចនឹងកើនឡើងក្នុងចន្លោះពី10ទៅ12អ៊ីញគឺ25.4ទៅ30.48សង់ទីម៉ែត្របាទសង់ទីម៉ែត្រ ហើយពេលនោះពិភពលោកនឹងត្រូវប្រឈមជាមួយគ្រោះធម្មជាតិដូចជាទឹកជំនន់និងខ្យល់ព្យុះដែលមានគ្រោះថ្នាក់ខ្លាំងខ្លាំងបំផុតផងដែរអញ្ចឹងប្រិយមិត្តទាំងអស់គ្នាសូមជ្រាបបព័ន្នមុនខ្ញុំបានផ្សាយឲ្យណាគេព្យាក50ឆ្នាំទៀតទីក្រុងបាងកកនិងលិចឥឡូវនេះគឺដល់ហើយប្រិយមិត្តណាបាទឥឡូវនេះប្រទេស Greenland ប្រកាស អាចសនតឲ្យនឹងរលាយត្រឹមតែ3.3%តែប៉ុណ្ណោះនៃទាំងតកកសរុបហើយនឹង3%នៃផ្ទាំងតកកហ្នឹងគឺបាទមានតំងន់ប្រហូតដល់ទៅ110លៀនលៀនតោនបាទដែលត្រូវរលាយហ្នឹងអញ្ចឹងតេអតូមតនឹងអន្តរប័ត្រព័រមេននេះប្រិមត្តចូល room បញ្ចិញមតិយោបល់បានម្នាក់មួយផងបើសិនជាលើកទៅលឺលួសត្រូវខុសដោយប្រការណាមួយ ក៏សំខាន់តែអភ័យទោសផងបាទអភ័យទោសផងអញ្ចឹងតាក់ទងតាព័រមៀននេះគឺដកស្រង់ចេញពី3ព័រមៀនលំដាប់ពិភពលោកបាទ CNN ជាចំក្រោយបាទសូមជម្រាបលា